en couture. Ông chuẩn bị bài phát biểu to về chương trình đại hội sáu mươi ca thì to từ đây ông chuẩn bị về sáu mươi ca to sắp đặt nơi sự kiện khai mạc rộng và bị tổng sau về tình yêu rồi bỏ đang mang rộng về đi chơi đi làm propon sau tour vì vấn đề bằng số đây lúc đây chơi đi chat điện thoại lúc đây chơi đi là propon tầm đẹp tầm nông làm một số bài sau tour mang tầm nào ca bình hơi hay một đồng đào vị ca chun từ lúc đấy ông chủ nhà xong tổng lực chun lúc đấy và bánh hàm một chấm luôn tìm mối lúc đấy xong để dây ở ban dứt dứt đam bay bà co lại cả nặng nghề xua hay nâng là tập hiệp ao nhẹ bỏ phải phía xa bỏ phải phía xa từ khi phía xa bỏ được tê miền phía xa bà ráng nâng phía xa ông lấy ban là o tìm pi cả đơn này cho loi top nâng sầm nua nia nia xong lúc đấy đáp sầm nua rủi sân hay xong bằng ông bẩn tách một lần trả lời đã bây giờ rủi đo cao bỏ phải phía xa đây là phải phát nợ vô tổ cổ này bàn là o bàn chọc tập cục hay bàn nhà trong cõi ông nhìn ra xong rủi lực đó lúc đấy tha ông nhìn ra xong ai lúc đấy chạp đau mà xa chạy thâm mây lần vĩnh trong ca thay lên đi bỏ bằng phí tục sau về tình yêu khi xa nạc cam rưu phòl bạc phòl tặng lái đấy lúc đấy bàn từ tùa rộng đại lục trời thay điểm rộp nơi rõ vây đại lục trời bàn chú bật tiết nơi ca lòng bạc rưu có xét sản ạc cắm đại cạn miến nơi khổng lông lô bọc cắm bởi chìa bởi chìa tập tay thì ngay đồng phân mê xa chất phạm đồng ngay bởi mùi mẹ gái chất phạm bồn đại lục trời chất tục tha nẹ chô rùm nơi khổng kết châm nạ ca xạm nạ ca nẹ bê ni mình đăng phí bật đại hết hết ca thường lái đại lục trời bàn chú bật tiết không xa chỉ vứt ở bọn lục trấy, không là bọn cầm bởi chiếc thập tài lời. Rồi mình chơi lục trấy. Chà, chiếc bật thấm xung ọc quân lục bật thiên nâng ọc lục tiền ọc tại ọc châm miên xung đấy, nâng không bên đi. Và dạ chiếc 30 năm vẫn lo phát mà hỏi การรู้ในระบบขยมเพื่อมันอาจพลิกบานในการรู้ในจำนวนระบบขมายกระหอมได้เทือดเทือนระดับกำจำพวกประเทศชนขมายเชียงปีเลียนเนี่ยมีรูปขยมเจ็ดดามเป็นจริงทั้งไงดับผมเปิลเมษาผมเคยติดเพียบแต่กูไอ ได้แค่มันอาจบอกมันอาจจะพลิกมันให้จะเพียบโคคือยุงขนมได้มนุษย์โลกแต่มูมันนึกสมานดอคือการให้เตี๋ยวรั่วได้คะแนนเคลียร์ใบให้ได้คะแนนเวียเลือดตรงเหมือนได้สมใบแต่เห็นขมายกระห้องให้จมูกมุกภายในขยมตาอ้อโลกอาจทรมานในตัดเพียบนั่งเตะ ตามเพลย์เข้มนาเมาเคยมันสลับสลับของเกียร์เข้มนาปีเพลย์ปีพนมปิงแต่ตามเพลย์เล็กมุ้ยฉลองตามเคยนำตามนำมาตะเลยเคยขมายอันดับตักเธอเข้มสลดชิเล็กที่ปีเข้มมันตอนนับปีเกียร์สบายฉลองตะเลเธอดำนา เตยมมองเตยขาดบานมองนายจิขาดหรือบ้ามาได้ปุ๊มาได้ขยมมมองแต่เตยตามนั่งไก่โลจุบจมบางปนปนใต้เตยอัดดอลรูมาได้เชื่อบอมปองหามแต่สักคำอาหาหกจกปุ๊เข้มจนปิดเตยขมีนไอ้ขมครูนเตยมีนตะขาวไอ้มาจากไก่เหมือนเนี่ย จำนวนนึงในไทยดอมเปิลเมซ่านานปีแบบตึ้งในใจลอยในลอยโดยฉะนั้นอาจจะลอยนึงเป็นมหัศจรรย์ไปตั้งตัวมา
មកដល់រកាកោស្ទះទំស្ទះព្រោះអត់មានដូចបានទៀតហើយគេប្រកាសថាចូលជាសហករណ៍ខ្ញុំរស់នៅក្នុងរបៀបអត់អាហារ kê chạy bom bị thay đổi bom bị thay khmien là nam miền nước chiên là nam thế chúng tôi bị chia chun thay mấy khi mình đang tham chia chun cha kê bàn chạy bị chia chun thay mấy cứ nhẹ tranh bị phun bánh đập phun bánh mía xá hai nước bị chia chun cha bàn kê nhẹ nước sọc nước tẩm mòn kê chạy từng ô khnì ai đổi bom bỏ bó riu bay về miền tây mình có bảy bốn cầm hai nương bờ khi mặt trăng lên tận đây khi mình ai bấm play man cà rốt nơi nhà bếp tận nhiệt bọc nhom mình cua sai nương chôn chết tham ái đừng ó chôn chết tham ái chôn chết bị chia chôn tham ái đừng chơi hai tháng tham ái đừng ó thế khi mình ai bấm play sao rồi miền sài gòn phía sài mình ban yum mình ban នឹងយីអីមិនបានប្រឹកម៉ោងប្រាំទៅធ្វើការរហូតដល់ថ្ងៃត្រង់គេចែកបបោបីវែកថ្ងៃចាប់បន្តទៅទៀតរហូតដល់ថ្ងៃលិចបបោបីវែកទៀតយប់មិនដឹងម៉ោងប្រមាណរហូតដល់ម៉ោងម៉ោងដល់ម៉ោងមិនដល់ខ្ញុំមិនដឹងមានម៉ោងពេលថាការងារនោះធ្ងន់ធ្ងរគ្មានហូបចុកយប់ដល់ មើលអត់ឃើញដួលខំងើបតទៅទៀតអត់ស្មានជើងអត់ស្អីទាំងអស់ខោអាវតែខ្មៅមកចង្កេះឈៀសស្អុយតាំងពីព្រឹកដល់ថ្ងៃរហូតដល់យប់ឈឺគ្មានថ្នាំមកឈឺខ្លាំងសុំគេឲ្យក្របគេ ហាក់ក្រមសាយចឹងគឺអង្គលីងជាមួយស្គរខ្ញុំនឹងថាមានអីខ្ញុំខ្លះទេចេះតែប៉ឹងលេតទៅព្រោះអត់មានជាតិស្អាតស្អាមការរស់មកជាសេរីភាពតើអស់លោកស្មានបានទេតើពិបាកយ៉ាងណាដួលហើយខ្ញុំទូលអីអង្គ ស្រីពតដែលចំនួននោះខ្ញុំមានអាយុប្រហែល21ឆ្នាំឆ្អឹងនៅដោះនៅឡើយហើយទួលអង្គតើតើវាសុទ្ធឆ្អឹងយ៉ាងម៉េចរហូតដល់សប្តាហ៍ថ្ងៃពាក្យបរិថាតស្មងនៅកលំសាវិកាឈឺចាប់ឈឺណាស់អំណាចដែលជាផលនៃការទួលអង្គពីចំនួនមុនហើយដួលឈឺចង្កេះ ខ្ញុំរស់នៅជាមួយមិត្តម្នាក់មិនមែនជាមិត្តទេប៉ុន្តែអ្នកទីមានភ្នំពេញទៅជាមួយគ្នាគ្មានសេរីភាពនឹងនិយាយខ្ញុំនឹកឡើងហួចចិត្តដែលគាត់និយាយជាមួយខ្ញុំថាគាត់នឹកមកដែរមិនមែនថានឹកគាត់នឹកថាមិនដឹងជាប្អូនស្រីគាត់ទាំងពីរទាំងដងណា ก่อนเนี่ยเปียปนังสมอนุติงอ้อช่วยสนับนังช่วยกระตาเบียซ้อมเตะไอ้พลื้อแล้วมันดังมองประมาณตัวเตะเห็นขมายปีเนี่ยมาหายขยมปีเนี่ยเจ็งปีเตะแต่งสร้างสร้างได้กัดพลื้อสร้างเดินดอกกันไหลมวยแต่ฉันมันดังทัดใจจะชมวยสกัย គេហៅឲ្យបងតែគាត់ឈ្មោះមួយជីដីទៅតឹងប្រហែលខ្លួនគាត់ប្រដាយវែងប្រហែលប្រវែងគាត់ចំណុយប្រហែល50សង់ទីម៉ែត្រអស់លោកគិតមើលដែរអត់យើងស្អីទៅទូទានសោះហើយខំជីយ៉ាងហ្នឹងតែកម្លាំងដល់បាក់ប៉ុណ្ណាដល់ពេលមួយគាត់ហេគាត់គាត់គ្មានកម្លាំងបន្តទៅទៀត ទាញខ្មៅទាំងពីរសួរគាត់ថាម៉េចហើយខ្ញុំចាំច្បាស់ណាស់សម្ដីហ្នឹង
ខ្ញុំរញកាប់ទៅដាក់ទឹកទាំងស្រស់ទាំងរស់ហើយបញ្ចេញពាក្យថានាងឲ្យជូនទៅឲ្យជួបបងប្អូនខ្ញុំចាំមិនទាំងនៅទឹកភាពខ្ញុំមិនចង់យំតែខ្ញុំនៅតែឃើញនៅនឹងព្រះណៃតាអស់លោកញ៉ាំលោកស្លុតទីនេះកាប់ទាំងរស់នៅកោហើយពីមៀមកអភ័យខ្ញុំថា មិនឃើញទេតោះតែធ្វើការខ្ញុំយំក៏មិនហ៊ានយំស្អីក៏មិនហ៊ានទាំងអស់ខំលេបព្រោះតែខ្ញុំតែយំវាច្បាស់សម្រាប់ទៀតខ្ញុំមានអ្វីអាចចាស់ខ្ញុំត្រូវអត់ធ្មត់មានហើយខ្ញុំមកធ្វើការស្ទូងស្រើវិញយកកម្លាំងចិត្តខ្លាំងខំតស៊ូកុំធ្វើស្លុត មកដល់កន្លែងធ្វើការអត់ហ៊ានប្រាប់អ្នកធ្វើការដូចគ្នាថាយ៉ាងម៉េចទៅខំស្ទូងបន្តែអតិថិភាពដែលវាច្រើនសម្រាប់មនុស្សទាំងរស់ធ្វើខ្ញុំស្លុតខ្ញុំដួលបន្តែនៅពេលកន្លែងធ្វើការហ្នឹងអ្នកដូចគ្នានឹងគេនិតគេសាយខ្ញុំបណ្ដាក់ភ្លឺស្រើនឹងទៅចំបាច់គួរថាខ្ញុំខ្យល់កឬពាក្យនឹងចំនួននឹងគេថាខ្ញុំកាំងបេះដូងអីគេថាមិនថាចាស់គេមិនថាទេមិនហ៊ានមក ខ្ញុំដឹងខ្ញុំដំបូងខ្ញុំបាត់ស្មារតីតែខ្ញុំស្លុតនៅថ្ងៃទី1ខ្ញុំឃើញប៉ែនគេមកមែនមិនដឹងជាប៉ែនថ្នាំចាក់ស្អីឃើញមានដបទឹកក្រូចខាន់តាគេបំងចាក់ខ្ញុំប៉ុន្តែហេតុតែសំណាងខ្ញុំមានខ្ញុំដឹងខ្លួនណាស់ខ្ញុំប្រឹងប្រមល់អារម្មណ៍ទាំងអស់ ខ្ញុំថាខ្ញុំអត់អីទេខ្ញុំមានកម្លាំងធ្វើការវិញមិនបាច់ចាក់ទេ ថាប្រមូលកម្លាំងប្រមូលអារម្មណ៍គេស្អីដែលធំជាងកម្លាំងចិត្តខ្ញុំស្ទុះទៅស្ទូស្រែដូចដើមវិញតែអារម្មណ៍ខ្ញុំក្នុងមកថ្ងៃក្នុងពីរបីថ្ងៃខ្ញុំត្រូវដួលអញ្ចឹងម្ដងព្រោះទឹកភាពដែលគេសម្លាប់មកមួយទាំងរស់នៅចំពោះខ្ញុំជានិច្ចមានពេលខ្លះខ្ញុំចង់លោតទៅសម្លាប់ខ្លួនព្រោះខ្ញុំនៅឯកាយកាលនៅតាមមាត់ទន្លេ ពេលរៀបឈានជើងលោតពួកខ្ញុំអត់ចេះទឹកទេអស់លោកមកខ្ញុំលោតទៅច្បាស់ទៅស្លាប់ខ្ញុំរៀបឈានជើងសម្រាប់ខ្លួនពួកខ្ញុំនឹកថាខ្ញុំរស់គ្មានន័យនិយាយមិនបានយំមិនបានធ្វើអីក៏មិនបានការហូបចុកខ្វះទៀតឈានកម្លាំងកំហែងខ្ញុំដើរឡើងចម្លើខ្ញុំដើរទាំងជើងពីរទាំងដៃពីរបានខ្ញុំដើរចម្លើពីរកាមរួយតោះអស់លោក ស្មានមកទេកម្លាំងណាស់ប៉ុណ្ណឹងហើយធ្វើការហួសកម្លាំងប៉ុន្តែម្ដងខ្ញុំនៅជាមួយខ្ញុំថាបើខ្ញុំស្លាប់ទៅមានអ្នកណាមើលជួយគាត់ពួកខ្ញុំឆ្លៀតទៅធ្វើការបោចតកូនបោចស្មៅទាំងអស់ដាក់ចូលក្នុងបបរហើយដូចគេចែកអំបិលបន្តិចបន្តួចមកផ្សំទុកយកមកជូនគាត់នៅផ្ទះកប់សា ពួកគាត់ចូលវៃចាស់ដល់សារនឹកឃើញគុណម្ដាយមកខ្ញុំដកជើងមិនលោតទឹកសម្រាប់ខ្លួនប៉ុន្តែអ្វីៗដែលខ្ញុំរស់ចំនួនផលបតខ្មែរក៏ខ្ញុំមិនអាចភ្លេចបានខ្ញុំមេត្តានាក្នុងអារម្មណ៍មេត្តានាក្នុងកាយខ្ញុំចោលខឹកសាសា ខ្ញុំស្ដាយខ្ញុំតាំងចិត្តថាខ្ញុំនឹងរស់ដើម្បីមើលតទៅទៀតតើរបបពលពតខ្មែរក្រហមយើងនេះមានជំនាញវែងទៅដល់ណាទៀតសមរម្យជា ខ្ញុំក្តុកក្តួលនឹងខ្ញុំឈឺចាប់ចំពោះអំពើប្រៃផ្សែងដែលធ្វើសម្រាប់មនុស្សរាប់លានអ្នកគ្មានអនាម័យគ្មានសម្ភារៈគ្មានថ្នាំមនុស្សម្នាក់ៗកើតចៃករមាស់ពេញខ្លួន
អរគុណលោកស្រីអេលីឥឡូវនេះខ្ញុំផ្ដល់វិទ្យាជូនទៅក្រុមវិទ្យាដើមដំណងរ៉បនេះទទួលសិទ្ធមានឱកាសតាំងធ្មន់នៃដល់ចំពោះដើមដំណងរ៉បនេះសូមជឿញ Bonjour Monsieur le Président, Mesdames, Messieurs les juges, bonjour à tous ici présents dans le prétoire et aux alentours. Emin Cheng, bonjour. Est-ce que vous m'entendez? Oui, apparemment. Emin Cheng, je sais que c'est très difficile pour vous de vous remémorer cette période du Kampuchea démocratique. Est-ce que vous pourriez cependant, pour la Chambre, ciser les conditions dans lesquelles vous avez assisté au meurtre de ce bébé sur la route numéro 1 à l'occasion de votre déportation de Phnom Penh? Merci pour cette réponse. Lorsque vous êtes arrivé à la coopérative, qu'avez-vous vu en premier lieu? Merci.
Oui. Mais au moment où vous êtes arrivé à la coopérative, quand vous avez vu ce que vous appelez les fils de révolté, est-ce que vous pouvez préciser à la cour ce qu'étaient ces fils de révolté? Merci pour votre réponse, Li Cheng. Est-ce que vous pouvez dire à la cour quel effet ces scènes ont provoqué sur vous? Quels ont été les effets de cette scène dont vous avez été témoin?
Merci, Nguyen Cheng. Lorsque vous étiez à la coopérative, vous nous avez expliqué que les conditions de travail étaient épouvantables. Qu'en était-il des relations de votre chef d'unité avec vous? Ce chef d'unité était-il gentil avec vous? Donc, si je comprends bien ce que vous dites devant la Chambre, c'est que votre appartenance au peuple nouveau vous valait des insultes permanentes et quotidiennes de la part de ce chef d'unité, c'est bien ça? Vous nous avez dit également avoir assisté avec à l'aube, un matin, au meurtre de votre amie institutrice qui a été enterrée vivante sous vos yeux. Est-ce que vous pouvez dire à la Cour les conséquences jusqu'au jour d'aujourd'hui que cette scène a sur vous? ដែលខ្ញុំមិនស្លាប់ខ្លួនដោយការសម្លាប់របស់ទាហានខ្មៅទាំងអស់
Aujourd'hui, Yang Cheng, vous vivez en France depuis de nombreuses années. Est-ce que vous pouvez nous dire si vous souffrez encore de séquelles physiques et psychologiques importantes du fait des années passées sous le régime du Kampuchea démocratique? Yes, it's good for me. Merci, Monsieur le Président. Eng Liqcheng, ce sera ma dernière question. Aujourd'hui, vous vivez en France. Vous y êtes établi depuis de nombreuses années. Est-ce que vous pouvez dire à la Cour quelles sont les séquelles que vous conservez de vos années passées sous le régime du Kampuchea démocratique? សូមជម្រាបសួរលោកចង់មានសាសថាប៉ះទង្គិចខាងផ្លូវចិត្តខាងផ្លូវកាយឬយ៉ាងប្រថាប៉ះប៉ះទង្គិចទាំងអស់លោកទាំងផ្លូវចិត្តទាំងផ្លូវកាយផ្លូវកាយគឺខ្ញុំមានការចុកចាប់ក្នុងការខ្ញុំទូលល្អីស្រូវហើយនឹងពោតវាធ្ងន់ពេកធ្វើឲ្យសុតឆ្អឹងក៏មានការឈឺចាប់រហូតដល់សប្តាហ៍ហ្នឹង អានឹងខាងផ្លូវកាយឯផ្លូវចិត្តខ្ញុំមិនអាចដូចខ្ញុំជម្រាបពីដើមទេខ្ញុំមិនអាចមើលភាពយន្តឬក៏មើលឃើញទិដ្ឋភាពណាដែលសាហាវមានការវាយដំមានការកាប់សម្លាប់ខ្ញុំអត់អាចមើលបានតទៅសោះខ្ញុំអត់ចង់ឃើញខ្ញុំអត់ចង់មើលខ្ញុំស្លុតហើយនឹងឮសំឡេងស្រែកខ្លាំងលោឡាខ្ញុំក៏អត់ចង់ឮទៀត ដូច្នេះសព្វថ្ងៃខ្ញុំដូចទៅជាមនុស្សដែលខ្វះការយកចិត្តទុកដាក់មើលចំពោះមើលពេលគេមានរបួសមានអីខ្ញុំដូចខ្វះកន្លែងខ្ញុំដឹងខ្លួនថាខ្ញុំគ្មានសមត្ថភាពគ្មានចិត្តក្លាហាននឹងទៅជួយទៅមើលអនុមោពីខ្ញុំបាក់សមត្ថភាពថាបាក់សមត្ថ Monsieur le Président, je n'ai plus de questions. Eng Liqcheng, je vous remercie infiniment de votre témoignage. Je sais que c'est des moments difficiles à se rappeler. Je vous remercie beaucoup de l'avoir fait devant la Cour. Merci.
បាទសូមអរគុណលោកប្រធានជាបឋមសូមគោរពលោកប្រធានលោកស្រីជាក្រុមនិងភិក្ខីទាំងអស់ដែលមានវត្តមាននៅទីនេះហើយក៏សូមជម្រាបសួរលោកស្រីជាដើមម្ដងរដ្ឋវិន័យផងដែរលោកស្រីខ្ញុំមកពីការិយាល័យសហប្រញ្ញានៃសាលាក្តីខ្មែរក្រហមនៅកាត់ហ្នឹងមានសំណួរមួយចំនួនតូចចង់ឲ្យលោកស្រីជួយបញ្ជាក់ លោកស្រីបានជម្រាបជូនអង្គសវនាការបាញ់មិញថាលោកស្រីបានធ្វើដំណើរចេញពីផ្ទះចេញទៅខាងរកាកោងខ្ញុំចង់ឲ្យលោកស្រីជួយបញ្ជាក់អំពីព្រឹត្តិការណ៍មុននឹងលោកស្រីធ្វើដំណើរចេញទៅរកាកោងហ្នឹងតើមានព្រឹត្តិការណ៍អ្វីខ្លះដែល ធ្វើឲ្យលោកស្រីចេញទៅរកាកោងនឹងបាទសូមលោកស្រីរៀបរាប់អំពីព្រឹត្តិការណ៍មួយចំនួនដែលតម្រូវឲ្យលោកស្រីចេញដំណើរចាសូមជម្រាបថាថ្ងៃ 17 មេសាវិញប្រកាសថាមានសន្តិភាពហើយប៉ុន្តែផ្ទុយទៅវិញ ពេលនឹង ក៏មានទាហានពាក់សៀកអ្នកខ្មៅដេញពួកខ្ញុំចេញពីផ្ទះខ្ញុំនៅព្រំពេញធ្វើដំណើរតាមគេតាមឯងទៀតអត់មានទីដៅឈ្មោះទៅណាទេឆ្លងស្ពានក្បាលខ្នងធ្វើដំណើរទៅមុខចេះធ្វើទៅអត់មានទីដៅប៉ុន្តែខ្ញុំទៅដល់គៀនស្វាយនៅពេលនោះអស់ស្បៀងអីហើយ ប៉ុន្តែនៅសល់គេនៅចាយលុយបន្តិចរួចណានឹងមានខ្ញុំសូមបញ្ជាក់ប្រាប់ថាខ្ញុំមានខោអាវសល់ពីប្អូនប្រុសខ្ញុំព្រោះវាបំរុងបានមករៀននៅសុបារាំងវាមានខោអាវបំរុងទៅសុបារាំងដូច្នេះវាយកមកតាមខ្លួនដែលថាបានខោអាវប្អូននឹងហើយដែលអាចដូរតាមផ្លេតបានហើយម្ដងខ្ញុំគាត់ថាបើសិនជានៅគៀនស្មារតីទៅទៀតច្បាស់ជាដាច់ពោះស្លាប់ដូច្នេះ លោកស្រីខ្ញុំសូមអភ័យទោសសូមកាត់លោកស្រីសូមខ្ញុំចង់ឲ្យលោកស្រីជួយបញ្ជាក់អំពីព្រឹត្តិការណ៍ដែលមុននឹងដែលជំរុញឲ្យលោកស្រីចេញទៅលោកស្រីបានបញ្ជាក់បាញ់មិញហើយថាមានទាហានពាក់ឈុតខ្មៅនៅថ្ងៃ 17 មេសានឹងបានដេញលោកស្រីឲ្យចេញពីភ្នំពេញអញ្ចឹងសំណួរតទៀតនឹងគឺចង់ដឹងថាទាហានពាក់ឈុតខ្មៅនឹង បានដេញលោកស្រីយ៉ាងម៉េចខ្លះលោកស្រីអាចជួយជម្រាបជូនបានទេបាទចាគាត់មកដល់ខ្ញុំខ្ញុំនៅរលិបមួយខ្ញុំមានរកែកធ្លាក់ខ្លាំងពេកគាត់ឃើញគេជួលទាំងអស់គ្នាខ្ញុំក៏ជួលចេញមកដល់ភ្នំពេញនៅតាមឡានមីខ្ញុំឡានធំខ្ញុំនៅផ្សារថ្មីមកដល់ផ្សារថ្មីបានពី 3 ថ្ងៃរៀនខ្មៅដេញចុះពីផ្ទះថាទៅចេញទាំងអស់គ្នាព្រោះ នឹងមានធ្លាក់កបបាយឆ្លប់អីឲ្យចេញទៅសិនទៅខ្ញុំក៏ភ័យឮសត្វតែកបបាយព្រោះធ្លាប់បាក់ស្លាប់នឹងធ្លាក់រ៉ុកកែតប្រហែលខែប្រហែលឆ្នាំហើយហ្នឹងក៏ផ្អើលទាំងម្ដាយមីងទាំងម្ដាយទាំងអីចេញពីផ្សារថ្មីធ្វើដំណើរបាទចេះសាសអឺសំទោសដោយសារវាដេញតាមមាននឹងធ្លាក់កបបាយក៏អីហ្នឹងបាននាំគ្នាចេញនឹងទៅសូមបញ្ជាក់ទៅនឹង បាទអរគុណលោកស្រីក្នុងអំឡុងពេលដែលលោកស្រីចេញពីភ្នំពេញទៅហ្នឹងតើលោកស្រីចេញទៅប្រមាណអ្នកហើយក្នុងចំណោមក្រុមគ្រួសារលោកស្រីដែលបានចេញទៅហ្នឹងមានមនុស្សចាស់ជរាឬក៏មានកូនក្មេងតូចតាចទេខ្ញុំមានម្ដាយចាស់ចេញជាមួយបងប្រុស 3មកប្រុសពីរនឹងប្អូនប្រុសមួយចេញទៅជាមួយអត់មានកុមារទេតែតែមានម្ដាយចាស់បាទអរគុណចុះលោកស្រីអាចជម្រាបជូនអង្គសវនាការបានទេថាម្ដាយចាស់លោកស្រីដែលត្រូវគេដេញឲ្យចេញពីភ្នំពេញធ្វើដំណើរទៅនោះតើស្ថានភាពគាត់យ៉ាងម៉េចដែរ ចាស់គេចាស់ម្ដាយចាស់ម្ដាយគេដល់ទៅគឺថាគាត់
ខ្ញុំមិនដឹងគាត់យល់ថាម៉េចទេប៉ុន្តែខ្ញុំដឹងថាគាត់នឹងស្លុតដោទាំងអស់គ្នានឹងព្រោះពេលគេដេញនឹងមានកំភ្លើងពីក្រោយនឹងគេទាំងគាត់ទាំងខ្ញុំស្លុតណាស់លោកបើហាក់ដេញចេញអត់មានកំភ្លើងហើយនឹងអត់ឃើញសាកសពនៅតាមផ្លូវມັນជាស្លុតណាស់ណាស្លុតទេប៉ុន្តែវាមិនស្លុតដល់កម្រិតខ្ញុំដឹងថាគាត់ស្លុតប៉ុន្តែគាត់ជាចាស់ដែលមានការពិសោធន៍ក្នុងជីវិតគាត់មិនធ្វើអ្វីដែលឲ្យក្មេងៗនឹងរត់ទៅស
đảm bảo đăng rập về nhiệt nhiệt rụng nhiệt tiền sớm ổn. Ổn. Ổn lúc này chế anh lý các đáp sai sai đi bộ ông Peter sau về từ nia nâng Paul Paul nâng sắc khay cam và lúc này là hỗn hợp về nhiệt bàn chọc hơi. Hay bọn đặc biệt bọn lúc này là cái loại bọn sắc khay cam để tin núc lấy miền phía chạm bàn chết hơi. Sự đại thay đi bộ ông Peter sau về từ nia ông Pi Paul Paul nâng sắc khay cam và lúc này nâng ai chịu luôn một phía đầu tiên không cá thay đâu cá bớt một đường cái này xong lúc này miền sắc khay phía là o chụp tại tầm năng là o hay miền sắc khay sắc khay mông cổ hay lúc này ai chịu vừa từ lọp từ bình bàn hơi hay xong chụp liếp xong liếp bia lúc này bị chê nhảy lý cha xong liếp bia hay xong năm ai chui ตลาดการรองยุติธรรมเอาไปเชื่อชวนเข้ามาเยื่องปีเลียนเนี่ยในสัปดาห์พองขอบคุณขอบคุณลูกศรีขอบคุณจำนวนการสัมนาการในไทยนี่เราไปสัมภาษณ์ให้ผมยังไม่ประกาศอ่ะจำนวนการสัมนาการสำหรับไทยในเดือนนี้สัมนาการเลือกตั้งต้นเพื่อในไทยใช่ให้ประกอบที่สามสิบให้อุตส่าห์พิจารณาปีบอลดับใบจะประดามปีมองประมวลประตูสัมนาการในไทยใช่ดิเอาอย่างไรหนึ่งเพื่อสัมนาการสัปดาห์ในไทยรีบรบอ่ะปี ตกเศร้าเวทีนี้ของปีพอลปักปอลระบบดาวมันรับไปปีนี้ในครั้งยะการกรรมบัญชีพิจารณาไต่ดาวมันรับตรงนี้จำนวนบุญรูปคือทีซีดาวิยูทีซีซีพีมาร้อยทีซีซีพีมาร้อยไซส์สมบูรณ์ทีซีพีทีซีซีพีมาร้อยจัดทับหนังทีซีซีพีมาร้อยดาวมันเปิลส่งเปลี่ยนกินในเรื่องใดในสถานที่จนเรียบไอ้ประกอบไอ้อนุเรียมที่คงแข็ง นอมคล้วนทะลุก็คือสมพรนังโลกมุนเชียตลอดการมีคงแข็งในอวตารกองเป็นเจ้าให้นงไอ้นองคล้วนประกอบตลอดมาโจรวมสัมมาการในเว้นในประเทศไทยอย่างบ้านมุนมองผลบุญได้ไล่โลกมุนเชียประกอบไอ้นอกคล้วนวันนึงตรมบรรทุกคมคล้วนมุ้ยทันกรองซาสัมมาการนี่ได้มีดิบจำนวนก่อตัวตัวสำหรับวัดอาโจรวมในตำนานการสัมมาการปีจึงไงประเจ้า